សូមគោរពជម្រាបសួរប្រិមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាបែកធ្លាយរូបភាពដ៏ផ្អែមល្ហែមយុធរដ្ឋាននិងខំប៉ុនដែតតាំងពីផ្ដើមស្នេហ៍ដំបូងធ្វើឲ្យ Friend Friend សរសើរគ្រប់ៗគ្នាប្រិមិត្តរកគាត់ជាបានដឹងហើយថាតារាទាំងពីរឌួងនេះគឺជាស្រមោចហើយនឹងស្គរដែលមិនអាចទៅណាចោលគ្នាបានដើម្បីប្រិយមិត្តជ្រាបកាន់តែច្បាស់អំពីព័ត៌មាននេះសូមមេត្តាជួយ Subscribe និង Like Subscribe ដូចហើយកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីមុនគេអំពី Channel ខ្ញុំបាទបាទថ្មីថ្មីនេះដែរអ្នកនាងយុធរដ្ឋាគឺជាតារាចម្រៀងលំដាប់ជួរមុខនិងមានឈ្មោះល្បីមួយរូបក្នុងប្រជាណាចក្រកម្ពុជាដែលនាងមានក៏មានស្វាមីជាអតីតតារាចម្រៀងដូចគ្នាផងដែរនោះលោកខំប៉ុនណាដែតយ៉ាងណាមិញតាំងតែពីរៀបការរួចរហូតមកដល់ពេលបច្ចុប្បន្នគូស្នេហ៍តារាចម្រៀងមួយគូនេះមានភាពផ្អែមល្ហែមខ្លាំងគួរឲ្យកត់សម្គាល់និងពុំដែលឮមានបញ្ហារកម្មរកោះក្នុងគ្រួសារឬជីវិតគូស្វាមីភរិយានោះឡើយរហូតមកដល់តែពេលនេះអ្នកនាងយុធរដ្ឋានិងលោកខំប៉ុនណាដែតបានរៀបការនឹងរួចបាទរួមរស់ជាមួយនឹងគ្នាយ៉ាងមានសុភមង្គលដោយទទួលបានដំណក់ឈាមកូនប្រុសស្រី2នាក់ធ្វើជាចំណងដៃស្នេហ៍បាទនេះគឺជាបាទប្រវត្តិនឹងខ្លះខ្លះដែរបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតអំពី Channel ខ្ញុំបាទសូមមេត្តាជួយ Subscribe និង LikeSubscribe ដោយហើយ complete ចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីមុនគេអំពី Channel ខ្ញុំបាទ Channel ខ្ញុំបាទសូមអរគុណនិងសូមគោរពលា